ហើយមិនជឿខ្លីទេតែផងតាទៀតហើយ តិចទៀតប្រុសខ្ញុំមកយកមិនធំឈឺឆ្អាតបើម៉េះ កាត់ទៅណាគេហ៎មិនមកក៏ប្រុសប្រុសពេញមាត់អញ្ចឹង ខ្ញុំកាត់ទៅប៉ារបស់ខ្ញុំចង់មិន យោសួរអញចង់យ៉ាងម៉េចទៀតសួរអញសួរអញម្ដងទៀតមើលសួរអញម្ដងទៀតមើលសួរអញម្ដងទៀតមើល អ្នកម៉ាសាវាយកូនមើលសាមើល អូនាងនេះដោះស្លាប់ហើយតើនេះហ៎ពិសីនេះឯងបើទៅមិនបាច់មកវិញទេណាបើទៅទៅទៅងាប់ឯណាក៏ទៅដែរកុំមកវិញអសោះពីកូនទូរយូពីកូនទូរយូ ដើម្បីការពារអាយុជីវិតបងពួកយើងបែកគ្នាទៅ យើងទៅស្ដាប់គ្នាប្រហែលម៉ោងបែកគ្នា មើលទៅម្ដាយអូនមិនពេញចិត្តបងទេតែបើមានជាតិក្រោយអូនសុំសងធ្វើប្រពន្ធបងគ្រប់គ្រប់ជាតិ អូកុំធ្វើចាំបានអូនអូន បើមានជាតិក្រោយសូមកាត់មកឲ្យមានរូបសុវត្ថិស្អាតជាងនឹងកូនលីហើយអ្នកម៉ាអូទេវតា នាងពិសី ចា ហេតុអ្វីបានជានាងគិតខ្លីយ៉ាងនេះ មកពីរូបចម្ផុសរបស់ខ្ញុំវាមិនសូវស្អាតហើយទី2ម្ដាយដេញចេញពីផ្ទះដោយសារតែរឿងមានសង្សារ អញអស់និយាយមក កាច់យោម៉ែគេព្រៅគ្មានអាកូនមួយនឹងកន្ទឿទៅទៀតណែពិសីហើយមិនជឿខ្លីទេតែផងតាទៀតហើយ តិចទៀតប្រុសខ្ញុំមកយកមិនធំឈឺឆ្អាតបើម៉េះ កាត់ទៅណាគេហ៎មិនមកក៏ប្រុសប្រុសពេញមាត់អញ្ចឹង ខ្ញុំកាត់ទៅប៉ារបស់ខ្ញុំចង់មិន យោសួរអញចង់យ៉ាងម៉េចទៀតសួរអញសួរអញម្ដងទៀតមើលសួរអញម្ដងទៀតមើលសួរអញម្ដងទៀតមើល អ្នកម៉ាសាវាយកូនមើលសាមើល អូនាងនេះដោះស្លាប់ហើយតើនេះនាងនេះស្បែកជើងមិនសមនឹងវាទេណានាងនេះមិនស្បែកជើងមិនសមនឹងវាទេមើលអញដាក់ក្បាលមកធុងមើលនាងហ្នឹងណាស្បែកជើងវាមិនសមនាងទេមើលនាងលើកឡើងទៅលើឡើងទៅលើនាងមក ខ្ញុំមិនឡើង ឡើងមិនឡើង មិនឡើង ឥឡូវតាមហ្នឹងក្បាលមកធុងមែនតើឥឡូវ ចិត្តស៊ីម៉ងណាមុន ឡើងដោះស្លាប់ឥឡូវហ្នឹងហីយីណែម៉ែអញមិនដូចម៉ែគេទេណាយើសិតតែប្រុសមកយោដោះស្លាប់ហ៎អញ អួយបង វិញទៅណា តាមមក ស្អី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 ហ៎ស្អីគេស្អីគេឡើយឡើយឡើយឡាផុតឡាផុតតែមួយមកទៅណាហ៎ មកពីចុងភូមិ អមេរិកាស្អី សង្សារខ្ញុំអបាយណាគេ ម៉ែប្រពតោសិនមើល អបាយណាគេ អញម៉ែវានេះ ម៉ែម៉ែទៅបងអូនណា តាមមកទៅ កុំស្ដាប់ម៉ែគ្មានអនាគតទេ ណែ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 ថ្ងៃសោះឡើងមិនទឿបានមកធំដល់ពីរហ្នឹងលើអត់ច្រឡំម៉ែអញម៉ែគេខុសគ្នាគេ តាមមកទៅខ្ញុំខ្វល់ពីជីវិត គាត់ចុចចុចចុចផកឥឡូវហ្នឹងផកឥឡូវផកឥឡូវហ្នឹងផកចុចចុចចុចទៅចុចទៅនេះចុចទៅចុចហើយមានស្អីនេះអីនេះចឹងដែរថ្ងៃថ្ងៃឃើញប្របានទេហ៎ឃើញប្របានទេហ៎ សមត្ថខ្លួនឯងសមត្ថភាពខ្លួនឯងអត់ប្របានមករឿងទេ រត់ចឹងហីហ៎អីចេះណែអញមិនចង់ទេណាអញថាមិនចង់ទេ អ្នកម៉ែបាយមក អញថាមិនចង់ទេអញមិនឲ្យវាយឲ្យគេឃើញទេ អ្នកម៉ែបាយមកមក អញស្អប់ណាស់អារឿងចឹងអាស្អប់ចឹងចូលទៅក្នុងហ្នឹងណា អ្នកម៉ែបាយមក អញស្អប់ណាស់អញប្រាប់ហើយថាកុំឲ្យធ្វើចរិតចរិតចឹងចរិតចឹងណាណាណាសំទេហ៎អញមិនម៉ែមិនព្រៅសាចឹងបើសាតែខ្លួនងាយចឹងនេះអញយល់ទេហើយយំសម្បើមិនអញគ្រាន់យកយកដបងដាក់បាតចឹងសំ បានហើយអ្នកម៉ែ ហ៎ពិសីនេះឯងបើទៅមិនបាច់មកវិញទេណាបើទៅទៅទៅងាប់ឯណាក៏ទៅដែរកុំមកវិញអសោះពីកូនទូរយូពីកូនទូរយូ បង មើល ឈប់សិន មិនទៅ ដើម្បីការពារអាយុជីវិតបងពួកយើងបែកគ្នាទៅ យើងទៅស្ដាប់គ្នាប្រហែលម៉ោងបែកគ្នា មើលទៅម្ដាយអូនមិនពេញចិត្តបងទេតែបើមានជាតិក្រោយអូនសុំសងធ្វើប្រពន្ធបងគ្រប់គ្រប់ជាតិ អូកុំធ្វើចាំបានអូនអូនចិត្តញ៉ាផប់នឹងស្នេហា លះហើយអ្នកម៉ែបើមានជាតិក្រោយសូមកាត់មកឲ្យមានរូបសុវត្ថិស្អាតជាងនឹងកូនលះហើយអ្នកម៉ែអូទេវតា នាងពិសី ចា ហេតុអ្វីបានជានាងគិតខ្លីយ៉ាងនេះ មកពីរូបចម្ផុសរបស់ខ្ញុំវាមិនសូវស្អាតហើយទី2ម្ដាយដឹងចេញពីផ្ទះដោយសារតែរឿងមានសង្សារ ដោយសារតែយើងឃើញនាងកាត់តញូជាមួយនឹងប្រុសពេកយើងទប់ចិត្តមិនបានកាលដែលយើងនៅរស់ក៏យើងស្តៀងនឹងនាងដែរ ទេវតាសូមជួយខ្ញុំផង យើងនឹងធ្វើឲ្យនាងក្លាយទៅជាស្រីស្អាតប្រចាំភូមិក្រោយពេលដែលនាងក្លាយជាស្រីស្អាតហើយចូលនាងយកផលិតផលនេះទៅចែកអ្នកភូមិឬក៏ប្រាប់តៗគ្នាផងថានេះជាផលិតផលកូនខ្មែរ ចាលោកទេវតាអរគុណ លោកទេវតាបើជ្រុលជាអញ្ចឹងហើយមិនក៏មិនដាក់សលេងស្រីឲ្យខ្ញុំមក អឺហើយភ្លេចឆឹងវៃ មកវិញហើយអឺនេះគឺជាផលិតផលអសាដែលគេល្បីវ៉ាវសម្បីតែលោកទេវតាក៏ប្រើដែរគ្រីមព្យាបាល3តំបន់អូយមិនខាតទេទៅរកអ្នកម៉ាក់សិន ពិសីម៉ាក់នឹកកូនណាម៉ាក់បានត្រឹមមើលរូបថតកូន នឹកថែហ្នឹងម៉ែ អូយស្គូតនេះអូយនេះឡប់អី ម៉ែមិនចេះខ្ញុំចឹងម៉ែ អីម៉ែឯងទីមីកាខ្ញុំយំ ម៉ែពីស្អីហ៎ អូយនឹងស្គួតឯងរោគចិត្តឯងពិសីឯណាកូនខ្ញុំឡាខ្ជូតស្អាតកពូនេះ អត់ទេពីស្អីមែនណាម៉ែឥឡូវពីស្អីមានដៅគូតឡៃនេះខាងកូនក៏មានដែរ មើលសុំមើលគូតទៅមើលចឹង អត់ឲ្យមើលទេតែកូនមានដៅគូតអត់ដែរអត់ កូនឯងកូនពិសីមែនអី ចាទៅមិញហ្នឹងកូនទៅចងកហើយជួបទេវតាទេវតាជួបកូនឲ្យថាជាស្រីស្អាតចឹងណា អីមើលទៅមែនអីហ្នឹង មែន មើលឲ្យម៉ែសុំមើលដាតតិចមើលសុំពិសីវាពំព្រីមើលលេងដាតធំមើលមើលហាអូពិសីកូនកូនពិសីមែនកូនណាអូយអីស្អីគេនេះកូនអីគេនេះ គ្រីមអសាម៉ែ គ្រីមគ្រីមមិនទៅដោះថ្មិញអីអាហ្នឹង អត់ទេម៉ែគ្រីមអសាទេវតាឲ្យកូនណាអាហ្នឹងគ្រីមព្យាបាល3តំបន់ណាម៉ែព្យាបាលបានមាត់ធូងហើយនឹងតំបន់ពិសេស កូនកុំត់លឺពេកមែនអីអាហ្នឹងព្យាបាលបានមែនអីហ្នឹងហ៎អញ្ចឹងហ៎អូផលិតផលប្រទេសណាកូន ផលិតផលរបស់ខ្មែរផលិតនៅក្នុងប្រទេសខ្មែរហ្នឹងហ្មងម៉ែ អញ្ចឹងហ៎អូហើយចុះអានេះ QR code អីគេកូន QR code ហ្នឹងម៉ែ scan មើលទៅគេប្រាប់របៀបប្រើប្រាស់ អូអញ្ចឹងហ៎ អូខេ អូយពិសីម៉ាក់នកូនណាស់អូយកូនម៉ាក់នកូនកូនម៉ាក់ឡៃកូនពិសីកូនម៉ាក់សប្បាយចិត្តនេះអញ្ចឹងមានតែម៉ែកូនយើងនេះអាចស្អាតបានណោះ អត់ទេម៉ែអាចស្អាតបានគ្រប់គ្នាគេមានលក់25ខេត្តក្រុងម៉ែ អញ្ចឹងទេ នៅផ្សារកន្លែងលក់គ្រឿងកអោបកន្លែងណាក៏មានលក់ដែរហើយម៉ែចាប់អារម្មណ៍ចង់ទិញតាម page ក៏បានដែរ អញ្ចឹងហ៎ ចា អូ page page ណា page ណា page ណា តាម page នេះ អូអូ page ហ្នឹងទេអីអូយម៉ាក់នកូនណាកូនម៉ាក់នកូនណាកូនម៉ាក់តម្លៃប្រុស បងប្អូនអរនេះនៅក្នុងដៃនេះគឺជាអសាកំពូលគ្រីមព្យាបាល3តំបន់តែម្ដងបបោមាត់សដននិងតំបន់សម្ងាត់របស់ស្ត្រីឲ្យឈូកស៊ីជម្ពូតែម្ដងឯកទេសព្យាបាលបបោមាត់ខ្មៅជាំពីកំណើតប្រើប្រាស់ក្រែមខុសពកសឬផ្លុំខុសឬក៏ជក់បារីសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ឲ្យបបោមាត់ស្រស់ស្អាតកុំភ្លេចណាអសាឯកទេសព្យាបាលចុងសដនខ្មៅជាំពីកំណើតឬក្រោយពេលសម្រាលកូនហើយហើយមិនត្រឹមតែប៉ុណ្ណោះទេក៏ឯកទេសព្យាបាលសាច់ប៊ីគីនីជាំខ្មៅក្រិនផងដែរបាទអរគុណច្រើន។